មានសត្វកង្កែបមួយក្បាលរស់នៅក្បែររបងវត្តជារៀងរាល់ព្រឹកវាតែងអង្គុយលោកមើលព្រះសង្ឃចេញនិមន្តបិណ្ឌបាតតាំងពីព្រលឹមអល់ហើយព្រះអង្គតែងប្រញាប់និមន្តត្រឡប់មកវិញដើម្បីឲ្យទាន់ចង្ហាន់កង្កែបឃើញដូចនេះក៏គិតក្នុងចិត្តថាបើបានកើតជាព្រះសង្ឃប្រហែលជាល្អខ្លាំងណាស់ព្រោះរៀងរាល់ថ្ងៃតែងមានឧបាសកឧបាសិកាក្នុងភូមិចំណុះជើងវត្តត្រៀមរៀបចំម្ហូបអាហារប្រគេនជាចង្ហាន់ស្រាប់លុះបានកើតជាព្រះសង្ឃកង្កែបនោះក៏ឆាន់ចង្ហាន់ដែលបានបានមកនោះដូចសពដងឆាន់រួចរាល់ក៏ប្រគល់អាហារដែលនៅសល់ទៅឲ្យក្មេងវត្តដែលជាកូនសិស្សបរិភោគបន្តកូនសិស្សទាំងឡាយក៏នាំគ្នាបរិភោគអាហារទាំងនោះយ៉ាងសប្បាយរីករាយឃើញកូនសិស្សបរិភោគអាហារហាក់ដូចជាឆ្ងាញ់នឹងមានក្តីសុខដូចនេះកង្កែបក៏កើតចិត្តចង់កើតជាកូនសិស្សលោកវិញម្ដងត្បិតមិនចាំបាច់ត្រូវខ្វល់រឿងចេញនិមន្តបិណ្ឌបាតពីព្រលឹមរៀងរាល់ថ្ងៃឡើយពេលខ្លាចជាកូនសិស្សលោកកូនសិស្សទាំងអស់ក៏បរិភោគអាហារដែលនៅសល់ពីព្រះសង្ឃដូចធម្មតាបរិភោគឆ្អែតគ្រប់គ្នាហើយពួកគេក៏នាំគ្នាប្រមែប្រមូលចានដែលប្រឡាក់ទាំងអស់ទៅសម្អាតរីឯម្ហូបអាហារដែលសេសសល់ពួកគេបានប្រមូលវាយកទៅឲ្យសត្វសំណក់ក្នុងវត្តស៊ីបន្តឃើញដូចនេះវាគិតថាកើតជាកូនសត្វលោកហើយនៅតែលំបាកទៀតបើបានកើតជាសត្វសំណក់វិញប្រហែលជាសំណក់កាយជាងនេះព្រោះចាំតែស៊ីស្រាប់ស្រាប់មិនចាំបាច់លៀងចានឡើយពេលកើតជាសត្វសំណក់វាក៏ស៊ីចំណីអាហារដែលក្មេងវត្តយកទៅដាក់ឲ្យជាប្រចាំស៊ីរួចឆ្កែទាំងអស់នៅក្នុងវត្តក៏បំបែកគ្នាទៅតាមទិសដៅរៀងៗខ្លួននៅក្នុងបរិវេណវត្តដើម្បីការពារវត្តនិងរងចាំព្រុសនៅពេលមានមនុស្សប្លែកមកចូលមកដល់សំណក់កំពុងអង្គុយស្លុងស្រាប់តែមានរុយមួយវងហើរចូលមករមចំណីអាហារដែលនៅសេសសល់ពីសត្វសំណក់សំណក់ឃើញដូចនេះក៏គិតថាតាមពិតកើតជាសត្វរុយកាន់តែពិសេសជាងនេះទៅទៀតត្បិតអាចហោះហើរបានដោយសេរីនិងមិនចាំបាច់ភ័យព្រួយខ្វល់ពីរឿងធ្វើការអ្វីទាំងអស់ខណៈពេលដែលកង្កែបកំពុងតែអង្គុយស្រមើស្រមៃនឹកចង់ខ្លាចជាអ្វីបន្តទៀតនោះក៏ស្រាប់តែមានសត្វរុយមួយក្បាលហើរមកក្បែរខ្លួនវាដោយសភាវគតិជាសត្វកង្កែបវាក៏ហាមាត់លាអណ្ដាតវាឆក់ចាប់សត្វរុយនោះចូលក្នុងមាត់ផ្លុកវាក៏ភ្ញាក់ខ្លួនហើយលាន់មាត់ថាអូតាមពិតកង្កែបអញទេតាដែលជាសត្វសំណាងជាងគេបំផុតនោះចូលអ្នកពេញចិត្តនៅអ្វីដែលខ្លួនឯងមានហើយបំពេញតួនាទីរបស់ខ្លួនឲ្យបានល្អបំផុតព្រោះថាពេលខ្លះយើងមើលឃើញអ្នកដទៃគេសប្បាយរីករាយប៉ុន្តែពួកគេក៏កំពុងមានភារកិច្ចចាំបាច់ដែលត្រូវបំពេញយ៉ាងលំបាកដែលយើងមិនអាចមើលឃើញនិងមិនធ្លាប់ដឹងពីមុនមកដែរ